ដែរក៏ប៉ុន្តែខណៈនេះមិនមែនជាពិធីរៀបមួយព្រឹកទេគឺពិធីសែនព្រេនដាច់ខ្មោចដើម្បីកុំឲ្យអស់លោកណាក់ធ្វើកាលកិរិយាទៅនោះលោកធ្វើបាកូនចៅប្រុសស្រីខាងក្រោយអញ្ចឹងនៅក្នុងពិធីនេះធម្មតាទំនៀមទម្លាប់ប្រពៃណីអំពីបារាណយាយតាក៏បានដឹងដែរថាធម្មតាខ្មោចមិនដែលស៊ីខាងប្រុសទេណាបាទស៊ីតែខាងស្រីបាទស៊ីតែខាងស្រីទេអញ្ចឹងទេមេតាបិតាខាងកូនប្រុសក៏លោកមានស្រល្អប្រពៃណាស់សិរីសូធម្មៈសូបរមង្គលាជាយាធរាមហឧត្តមចាអាចមង្គលសរីសួស្តីស្ថិតនៅក្នុងពិធីសម័យដ៏ប្រកបដោយមហានខត្តរិទ្ធអត្តលក្ខិតមហាសម័យជាតខៃប្រកបដោយមង្គលសរីជាតខៃថ្ងៃ1រោចខែក្តាប់ឆ្នាំសាំងស័កស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃអាទិត្យទី16ខែវិច្ឆិកាឆ្នាំ2025ទិវាសិក្ខីថ្ងៃនេះគឺជាសក្ខីភាពដ៏ប្រកបដោយមង្គលនៃសេរីសួស្តីដែលព្រះមេត្តាបិតាទាំង4ដែលត្រូវជាឪពុកម្ដាយខាងកូនប្រុសនិងកូនប្រុសស្រីយកបានរៀបចំពិធីសែនព្រេងតែក្រោយនៅក្នុងវិទ្យាឱកាសនេះបាទគឺលោកឪពុកបាទលោកជិនអុយនិងអ្នកស្រីផងចន្ទថាលោកជាព្រះមេត្តាអូនមកផ្នែកខាងកូនប្រុសនៅអង្គការធំធំតំរីបងបងខ្មែរសំខាន់ញាតិមិត្តបានតូចបណ្ឌិតឲ្យទៅល្អជាថ្ងៃនៃសេរីសួស្តីដែលព្រះមេត្តាបិតាយាយតាបងប្អូនមានសាច់សាលោហិតទាំងខាងកូនប្រុសទាំងខាងកូនស្រីលោកបានរៀបចំបាយស្ពតរបស់កូនអញ្ចំបរិស្លាមលូលុយកាក់ប្រកដាចេញនំនំផ្អែមសម្បត្តិមួយអន្លើមានតាតាមម្ចាស់ស្រុកអនុគូលោកធំក្រុងខេត្តនេះមេត្តាបិតាសាច់សាលោហិតទាំងអស់ដែលនៅក្នុងគេហដ្ឋាននេះដើម្បីសូមទីទាល្បែងច័ន្ទឆ្នាំលោកអស់ដើម្បីរៀបចំពិធីតែព្រេងតែខ្មោចទីលោកបានទួលដឹងពីនឹងអ្នកស្រីសុកតាលោកបានរៀបចំពិធីកូនប្រុសកូនស្រីរបស់លោកក្នុងវេលាគ្រាឱកាសនេះចិត្តប្រកបហើយអញ្ចឹងទេក៏សូមគោរពអញ្ជើញអស់លោកអ្នកតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ដីព្រឹក្សាបារមីដែលលោកថាថែរក្សាក្នុងដែនដីនៃសវណ្ណភូមិទាំងមូលទិសទាំង8ជាពិសេសលោកតាប្រដៃចាស់លោកតាពគាលកោលោកតាមហាអុកញ៉ាគ្រីលោកជំទាវម៉ៅលោកជំទាវយ៉ាលោកជំទាវយ៉ាងដែលលោកផាត់ថែរក្សានៅក្នុងភូមិត្រែងរយឹងស្រុកភ្នំពួនខេត្តកំពង់ស្ពឺទាំងមូលដែលលោកផាត់ថែរក្សាដងវិថីផ្លូវជាតិលេខ4នៅក្នុងពេជ្រនៅថ្ងៃនេះលោកទាំង4ដែលជាព្រះមេត្តាបិតាយាយតាបងអូនរបស់លោកបានរៀបចំពិធីសែនព្រេនកូនប្រុសស្រីរបស់លោកក្នុងវេលាគ្រាឱកាសនេះឲ្យសមស្របទៅតាមទំនៀមទម្លាប់ប្រពៃណីអំពីបារាណពិតប្រកបហើយក៏ប៉ុន្តែនៅឡើយខ្វះតែគ្រឿងស្លៀកពាក់បំលៀកបំពាក់និងតុករោងធំបាក់ភ្លេងប្រពៃណីតែប៉ុណ្ណោះទេហើយដូច្នេះមានគ្រប់សពសារពើមានតាំងក្បាលក្នុងការអនុញ្ញាតរៀបចំពិធី